បេះស្លឹកកាច់មេជិជស្មៅដងទឹកតែអ្នកគមត្រូលព្រះអង្គច័ន្ទមុនីភ្លេចយករបស់មួយយ៉ាងទៅវិញនំមជូលលោកអ្នកដ ாய் ក្រុមហ៊ុន OS3 World Marketing Cambodia សម្ភារសុខភាពឧត្តមភាព Team Vermix 3មិនចាក់មិនលាបមិនវះកាត់គ្រាន់តែលាបបំណមហាជនឆ្ងល់ថាហេតុអ្វីអ្នកមានចំណឿទៅលឺព្រះអង្គច័ន្ទមុនីបែរជាភ្លេចយករបស់នេះទៅវិញក្រោយពីនំគ្នា ជិះទាំងស្មៅដងទាំងទឹកនិងបេះទាំងស្លឹកដើមទឹកដោះជាដើមប្រកាសថាវីដេអូថ្មីមួយដែលមានរយៈពេលជាង1នាទីបានខ្លាយជាប្រតិបត្តិដកកៅគំពងតែផ្ទុះកាវេកញែកប្រងព្រៀតពេញបណ្ដាញសង្គមជុំវិញទស្សនវិជ្ជាក្រៃពីការនិមន្តរបស់ព្រះសង្ឃច័ន្ទមុនីមកកាន់ខេតតំបងឃុំត្រូវបានបញ្ចប់បើតាមវីដេអូនោះបងប្រុសម្នាក់បានរៀបរបដោយហួសចិត្តយ៉ាងដូចនេះថាយើងមើលទស្សនវិជ្ជាក្រោយពី លោកគ្រូច័ន្ទមុនីគាត់យាងមកខេត្តបឹងខ្មុំអញ្ចឹងលោកគ្រូច័ន្ទមុនីក៏គាត់បានយាងទៅវិញហើយហើយបងប្អូនដែរគាត់មកចូលរួមឥឡូវនេះគាត់ផ្លេចរបោះម្យ៉ាងបងប្អូនលោកគ្រូច័ន្ទមុនីបាននីមុនទៅវិញហើយប៉ុន្តែបងប្អូនដែរគាត់មកចូលរួមឥឡូវនេះគាត់ផ្លេចរបោះម្យ៉ាងបងប្អូនរបោះដែរគាត់យកຫມើកម្នាក់បន្តិចអ្នកបន្តិចឥឡូវនេះខ្ល้ายជាច្រើនបណ្ដាយ បតាមវីដេអូខាងលើបានបងអស់ឲ្យដឹងថារបស់មួយយ៉ាងដែលបងប្អូនភ្លេចនោះគឺសម្រាមកាកសំណល់សម្រាមត្រូវបានរៀបបាយពីភ្នំដងផ្លូវនិងศูนย์ចម្ការសាលធិលណៈហើយဖြែកច្រែងគឺជាថងផ្លាស្ទិកដែលបន្សល់ទុកដោយក្រមប្រជាពលរដ្ឋនាំគ្នាសម្រោគមឹកកੰងទីនេះដើម្បីបានជួបព្រះពុទ្ធព្រះចន្ទមុនីដោយផ្ដុលតាមជំនឿតតៗគ្នាក្រោយពីឃើញនូវស្កាមភាពមិនគួរកបបីគ្មានភាពថ្លៃថ្នូររបស់ប្រជាពលរដ្ឋ ដើងបងប្អូនឡើងពីក្រុមអ្នកគាំទ្រព្រះអង្ជាមនីបែបនេះមហាជននៅក្នុងបណ្ដាញសង្គមបានរីករាយគុណដោយចំចំថាចង់គ្រប់អីគ្រប់ទៅជឿអីជឿទៅមិនហាមទេប៉ុន្តែសុំចិត្តរឿងសម្រាមនឹងមួយស៊ីហើយផឹកហើយសុំប្រមោលយកទៅវិញផងលោកព្រះមហាជនទៀតក៏លើកឡើងដែរថាក្រែងមកជួបព្រះមានប៉ុនដើម្បីរំដោះទុកបានសកចម្រើនតែបើមួយមួយ subset តែធននឹងគឺមកយកបាបទៅវិញទេ ทรวงគ្នានឹងរឿងរ៉ាវខាងលើនេះដែរមហាជនបានចោបចិត្តចំណងថាហេតុអ្វីប្រជាពលរដ្ឋដែលមានជំនឿលើព្រះអង្គចន្ទមុនីដែលគន្លងមកងំគ្នាផឹកទាំងស្មៅដងទាំងទឹកស្ទឹងនិងបេះទាំងស្លឹកដើមទឹកដោះជាដាមមរេចបានប្រម៉ោយកកាកសំណល់សំរាមទៅវិញផងទោះបីជាសំរាមទាំងនេះយកទៅដាក់ទឹកផឹកមិនបានប៉ុន្តែសំរាមទាំងនោះក៏មានវត្តមាននៅក្នុងពិធីដែលអ្នកមានបុណ្យនិមន្តមកដល់ដោយគ្នាដែរតា សូមរំលឹកផងដែលថារាល់ការអនិច្ចណិមនរបស់ព្រះអង្គច័ន្ទមុនីទឹកកမ်းទីណាតែងតែមានអ្នកជំនឿមកប្រមូលផ្តុំគ្នាជាច្រើនជាក្ត្តែងរឿងមានអ្នកជំនឿលើព្រះអង្គដែលចោលសម្រាប់ប្តីផ្ដាស់បែបនេះមិនមែនទើបតែកើតជាលើកទីមួយនោះទេហើយគេនៅចាំបានថាកាលពីថ្ងៃទី29ខែតុលាឆ្នាំ2023កន្លងទៅនេះមនុស្សម្នាជាច្រើនមក២ក្រុមទីទីបានទៅដំបានដង្កើវត្តដើម្បីស្ដាប់ព្រះធម៌ទេសនារបស់ព្រះអង្គច័ន្ទមុនី ដោយការប៉ាន់ស្មានពីខាងគ្រិស្តស្ថានអង្គើថាមានភ្នៅត្រីចោប្រមាណ100000នាក់បានទៅដល់អង្គើវត្តប៉ុន្តែអ្វីដែលមិនគួរកើតឡើងនោះគឺក្រោយការចាក់ចេញពីភ្នៅត្រីចោបានបានបន្សល់ទុកនៅសំរាមយ៉ាងច្រើនសម្រាប់បង្ឧត់ភ្នែកត្រីចោជាតិនិងអន្តរជាតិតាពើណាទើបខ្មែរចេះភ្នាក់រលឹកនិងចេះទុកដាក់សំរាមឲ្យបានត្រឹមត្រូវគ្រប់យ៉ាងគឺប岱មចេះពីយើងគ្រប់ៗគ្នាចូលរួមទុកដាក់សំរាមឲ្យបានត្រឹមត្រូវ